Bà con đã về đến trong ba thôn sầm lang sông ông cai của rúc nếu ông nhà ai đóng bạn lúc chuẩn tiêu bạn nếu ông nhà ông lúc lúc xây nên nhà bà tiệp nông được ra một tên bà tiệp tin được lên phòng đại tiền cả nãy về đến trong ba thôn sầm lang cùng chồng buồn ôn hơn cứ mà hai cái do mặt trên cứ ban mặt đo và cùng một cứ còn lúc ông nhà bà cứ rung thì chết ta bà cứ mình đang xem thế mà chỉ vẫn mình đang xem đó thì chẳng được trọng nhỏ chừng cái nào tại vì tôi bỏ rong bà ông lúc lúc xây nên nhà bà Primat bằng tiền trong nước ngoài bằng tiền bằng tiền tiền được lập ra trong tâm tiền sông nơi của quốc và bằng lô của nhà bằng đất bằng phi rô nghĩa chất ra thật ta ca to sông của bằng lô và đạo nhân ca và công sức và đo bằng rạch ra hay đơn ca to sông bằng lô và biên tổng hùng văn án ở lô xe nhà nhà và sông tam tan cho mùi đơn ở dân trong tiền học kia và đô cho từ chẳng có được tôi đi tìm ở bộ hôn chỉ để ở xu lô học nhà một chất sạch phải cần lắm một chất sạch ok một sạch chuẩn bị chào anh nhưng mà chuẩn bị xuống rồi một chất bay bay chất tiêu ba xong tôi không có nhiều nữa để xa đây cũng đã được chọn anh thì chắc chắn nha chọn chỗ cho muốn đi បាទអនុញ្ញាតសូមគោរពនឹងជម្រាបសួរប្រិយមិត្តដែលយើងកំពុងត្រូវរកកັບផ្សាយរបស់ក្រុមការងារ ICT TV ប្រងទាំងទីសិនអិនប្រងទាំងខេត្តសេកេះហំសំណាងអញ្ចឹងឯងបាទហើយគឺថ្ងៃនេះដែរគឺខ្ញុំមានកិត្តិយសខ្លាំងមែនតើតែម្ដងដោយសារតែខ្ញុំមកចង់ជួបមកមុខមិនមុខទេមុខជួយតែដោយសារមកចង់មកឃើញពុះរបស់លោកកញ្ញាដោយសារតែឃើញគាត់ស្នែងទាំងស្រែកស្រែកខោខោអាយហើយយើងចង់ដងដងឡៃមកដូចមិនដែរដល់ពេលចូលមកដល់កន្លែងហ្នឹងឃើញ
បាទពលតោដុកតានៅស្រែដល់ពេលបន្តកន្លែងរបស់ពីគាត់ផ្ទាល់តែម្ដងគាត់ហៅថាចុះនេះបាទអង្គាសំនិចគាត់បានតិចមកណាគាត់បាទគាត់ខកគាត់ហ្នឹងហ្នឹងថ្ងៃនេះគឺមិនដែរដែលខ្ញុំចង់មកមកផ្សាយនេះដើម្បីជាកលិសសំខាន់របស់បងប្អូនពលជាប្រវត្តិរបស់បងប្អូនទូរទស្សន៍ Netflix ទាំងអស់ដោយសារតែលោកកញ្ញានេះគឺប្រវត្តិគាត់គឺស្ទឹកទៀតដឹងហើយប៉ុន្តែគាត់ខ្ញុំដឹងខ្លះខ្លះពាក់ព័ន្ធនឹងបញ្ហាប្រវត្តិរបស់គាត់ដែលភាសាគាត់តស៊ូតស៊ូស៊ូស៊ូតតរត់បន្តដូចផងរត់តាមស្រីផងនៅរត់ម៉ូតូដឹកផងរត់តាក់ស៊ីផងរត់ស្អីខ្លះនេះបងប្អូនយើងតែរត់តាមស្រីនេះច្រឡំពូនេះសុំសុំទៅជុំណានឹងគឺរត់ច្រើនមែនតើម្ដងមិនមកមកនឹងវិវត្តខ្លួនទៅឡើងទៅជាអុកញ៉ាហើយលឿនយូរនេះតស៊ូយូរនេះយើងតស៊ូនិយាយចាប់បានធ្វើអាជីវកម្មរបស់នេះជា10ឆ្នាំដែរអូចាំនឹងនៅចាំចាប់ចាំតិចទៅបងប្អូនទូរទស្សន៍និកជនសូមតាមដានទស្សនាប្រវត្តិរបស់លោកអុកញ៉ាបណ្ឌិតភិរុងវិចិត្រារ៉ានេះសូមមកនេះវត្តមាននេះក៏ទៅជួបមកនេះនៅដែលថាស្គាល់នឹងស្គាល់សែហាហាហើយទេនៅបន្តទៀតខ្ញុំនឹងសាកសួរជីវៈប្រវត្តិរបស់លោកអុកញ៉ាបណ្ឌិតភិរុងវិចិត្រារ៉ាបាទវិចិត្រារ៉ាផ្ទាល់តែម្ដងនឹងចង់ដឹងពីប្រវត្តិគាត់ហើយនឹងសូមពេញចិត្តដល់បងប្អូនទូរទស្សន៍និកជនផងដែរហើយនៅសង្ឃឹមថានឹងអត់អនុជាស្រ័យដល់ខ្ញុំបាទផ្ទាល់តែម្ដងដោយសារខ្ញុំអ្នកសាព័ត៌មានគឺរៀនចប់បណ្ឌិតដែរបណ្ឌិតតែបណ្ឌិតបឋមសិក្សានៅថ្នាក់ទី4ទេបងប្អូនយើងណាអញ្ចឹងគឺខ្ញុំគឺការសនួរបើសិនជាគេកុកគេកុកខាក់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 ដូចទីទីទីឈុតទឹកបាទសូមខណ្ឌតែបន្តដល់បងប្អូនទូរទស្សន៍ Fiction និងសូមខណ្ឌតែបន្តដល់លោកអញ្ញាផ្ទាល់តែម្ដងណានឹងដោយសារខ្ញុំដែរបងប្អូនទូរទស្សន៍ Fiction បាទនឹងសួរតែម៉េចបាទអញ្ជើញសួរលោកអញ្ញាបាទលោកអញ្ញាសូមអាចរៀបរាប់តិចតាមលោកអញ្ញាឈ្មោះឲ្យវិញដែរនឹងឲ្យច្បាស់ជាងនេះទៀតបាទអរគុណបងប្អូនដែលចំណាយពេលវេលាក្នុងការមកដល់អូហ្វីសខ្ញុំតហើយតាមបទៅគាត់នៅតាមដល់ទីស្វាយរៀងមកនោះអញ្ចឹងនេះថ្ងៃនេះគឺជាកិច្ចយល់មែនទេដែលមានការចាប់អារម្មណ៍ពីបងប្អូនសាព័ត៌មានដែលមានការចាប់អារម្មណ៍ខ្ពស់មកលើប្រវត្តិខ្ញុំបាទហើយខ្ញុំបាទឈ្មោះទៅរួមចិត្តតារាបាទបាទសុំសួរលោកញ៉ាផ្ទាល់តែម្ដងត្រង់ត្រង់ពេលវេលាសង្ខេបសង្ខេបតែម្ដងដោយសារតែនៅសល់ពេល2ម៉ោងទៀតទេលោកញ៉ា
នៅសល់2ម៉ោងទេតែអញ្ចឹងគឺពេលវេលាខ្លីមែនទែន2ម៉ោងពេលទេ2ម៉ោង2ម៉ោង90នាទីទេ90នាទីជាង120នាទីអូ120នាទីខ្ញុំសេបចាប់ពួកយើងឥឡូវនឹងជួបកញ្ញាបន្ទាល់តែម្ដងឥឡូវលោកកញ្ញាអាចនិយាយរួមប្រការជីវប្រវត្តិរបស់លោកកញ្ញាតើធ្លាប់រត់តាមស្រេចអត់តើលោកធ្លាប់រត់បន្តនោះមែនតើទេហើយធ្លាប់ការឆ្លងកាត់តស៊ូប្រវត្តិនឹងគុំជួចត់ទេមានសង្សារអីបានទេមកនិយាយទេបាទសង្សារមកនិយាយមួយទេនៅការនេះប្រវត្តិរបស់លោកកញ្ញាគឺចង់ដឹងតែច្បាស់តែម្ដងខ្ញុំថាយល់មិនចង់បានសួរកលិបមកបើតាមចិត្តខ្ញុំចង់សួរសង្សារបានទេបាទលោកញ៉ាំបាទលោកញ៉ាំអាយុលោកមែនដែរណាក្នុងការតស៊ូការគាត់រៀនដល់ប្រដ្ឋនាអីហ្នឹងបាទអរគុណខ្ញុំចាកការណាស់ដែរបាទខ្ញុំបាទបាទអរគុណដល់ខាងអ្នកសារព័ត៌មានដែលបានមកសភាម្ដងហើយម្ដងទៀតបាទខ្ញុំសូមរៀបរាប់ប្រវត្តិបន្តិចខ្ញុំចាប់ដើមតាមពិតខ្ញុំចាប់ដើមប្រឡងធ្លាក់បាក់ឌុបនៅឆ្នាំ2001ប្រឡងធ្លាក់បាក់ឌុបហើយខ្ញុំបានចូលធ្វើការនៅក្រុមហ៊ុនអចលនទ្រព្យមួយហើយបន្តពីនោះមកខ្ញុំចាប់ដើមហើយធ្វើការបានពេលមួយឆ្នាំបើនោះធ្វើការដំបូងខែ40ទេបន្តពីធ្វើការពេលមួយឆ្នាំទៅការងារកាន់តែរីកចម្រើនតែខែមួយខែ100ដុល្លារឆ្នាំ2001មួយខែ100ដុល្លារគឺច្រើនមែនតើយើងមើលទៅអ្នកធ្វើការកម្មមួយខែ3 400 400 500កូនតែចាំមួយខែ100ដុល្លារហើយច្រើនហើយបន្តពីនោះមកខ្ញុំចាប់ដើមមានចាប់ដើមមួយខែ100ដុល្លារខ្ញុំចាប់ធ្វើការបានមួយឆ្នាំខ្ញុំក៏បើកក្រុមហ៊ុនខ្លួនឯងខ្ញុំបានចាប់ត្រួតខ្លួនឯងឆ្នាំ2002អរពេលខ្ញុំបើកអាចារ្យរបស់ខ្លួនឯងពេលបាន6ខែទៅឆ្នាំក៏រលំដែរហ៎អូថារលំដែរអារលំមែនទេតែមិនលោកញ៉ាអាយុនួលដូចអូហ្វីសឬក៏រលំមិនអស់សួយបាទយើងមានតែរោស៊ីខាតរោស៊ីទៅអត់មានចំណូលអត់មានឯចូលមកអញ្ចឹងហ្មងដល់ថ្ងៃនេះមិនមែនចាប់តាមមកទេទៅជួបជ័យរហូតទេវាឆ្លងកាត់ពីការបរាជ័យមួយទៅបរាជ័យមួយហើយក្នុងដំណាក់កាលដែលខ្ញុំបរាជ័យនោះគឺបងប្អូនសាក់សម័យមកមានតែយើងចាប់ដើមវាព្រោះដែលយើងបាក់ស្មារតីព្រោះមានកិច្ចពោះបងប្អូនដែលទូស្គាល់យើងយុវវ័យមួយហើយយើងមានបាក់បាក់ក្រុមហ៊ុនមួយដែរអញ្ចឹងមានការទូស្គាល់បងប្អូនច្រើនដល់ពេលយើងមានការរលំពួររលំគឺយើងមើលយើងនឹងអស់វាចាប់ដើមមើលយើងដូចថាយើងអស់តម្លៃខ្ញុំគ្រប់ឆ្លងកាត់នៅបទពិសោធន៍ដែលយើងធ្លាក់ក្រុមសឹងនេះមានតែមនុស្សអស់វាលែងនៅក្នុងយើងគំបែបបងប្អូនបែបញាតិបិទមួយចំនួនគេមិនថាយើងអស់ហើយអត់មានឯកសង្គមទៀតទេខ្ញុំបរាជ័យពេលនោះគឺដោយសារភាពយុវវ័យមកទីមួយយើងចាយច្រើនយើងអត់បានពីបច្ចុប្បន្នផែនការរបស់ខ្លួនហ្នឹងអញ្ចឹងបានមេរៀនមួយនោះពលខ្ញុំថាពេលមានអំពើព្រឹងមេរៀននោះគឺល្អមែនទែនសម្រាប់ដាស់ខ្លួនខ្ញុំកន្លងមកគឺមានថាពេលមានអំពើព្រឹងហើយពេលចេះយើងដាក់ខ្លួនទៀតអញ្ចឹងមេរៀននេះគឺជាគ្រឹះមួយដែលមានចំណែកខ្ញុំឈរជឿនៅថ្ងៃនេះខ្ញុំតែងតែយកមេរៀននោះរំលឹកក្នុងខ្លួនឯងគឺអត់ឲ្យព្រឹកលឿនអត់ឲ្យចាប់តាមមានបោកលៀកយើងថាមានតាមសម័យបោកលៀកមានថាព្រឹកពីធំមើលងាយណាស់ទុំតោក៏អត់ឲ្យចំណែកដល់មនុស្សដែលគាត់ក៏មកចាប់តាមពីមុខខ្ញុំខ្ញុំឆ្លងកាត់ដំណាក់កាលហ្នឹងគឺអស់រលីងមកក្រោយពេលខ្ញុំចាប់តាមរលួលដួលរលំក្រុមហ៊ុនហើយបងសម័យមើលចាប់តាមពីមនុស្សដែលមានក្រុមហ៊ុនមួយហើយដួលរលំទៅគឺគេនិយាយផ្លែក្រុមសំខាន់ខ្ញុំអស់អ្នកមើលមកហើយក្រោយពេលនោះខ្ញុំចាប់តាមដើរធ្វើការទីខ្ញុំមកធ្វើការនៅក្រុមហ៊ុនលក់ផលិតកម្មបាទលក់អេតថៃស៊ីងលក់ផលិតកម្មនិងលក់ឬ marketing លក់ផលិតកម្មលក់អេតថៃស៊ីងទៅធ្វើការសម្រាប់អេតថៃស៊ីងលក់ផលិតកម្មបាទជើងជើងនេះមកបាទមកសូមអញ្ចឹងពេលដែលមុននឹងលោកកញ្ញារត់បន្ទោរនោះតើមុននឹងបកបកការក្រុមហ៊ុននោះគឺរត់បន្ទោរវិញខ្ញុំអត់ប្រមាណតើការបន្ទោរនោះវិញខ្ញុំមិនមានក្របបន្តទៀតរបស់ខ្ញុំរៀបរាប់ចឹងបាទរៀបរាប់រៀបរាប់មកនេះក្នុងដំណាក់កាលនោះគឺខ្ញុំចាប់ដើមអស់លីងបាទក្រុមហ៊ុននេះបរាជ័យអស់លីងក្រុមហ៊ុននេះមកអ៊ីមរៀកអានោះនៅផ្លូវសុខអែមបាទបរាជ័យពេលបរាជ័យទៅយើងចាប់ដើមអស់អស់ហើយអត់មានណាគេដែលមើលមុខយើងបន្តទៀតខ្ញុំអស់លីងហើយក៏ពេលនោះខ្ញុំដើរសុំការងារគេធ្វើដែលធ្វើការជាអ្នកលក់ advertising ខ្ញុំធ្វើខាង marketing ច្រើនបាទបុគ្គលិកគេដើរគ្រប់ច្រើនក្រុមហ៊ុនហ្នឹងដែរក៏ពេលខ្ញុំធ្វើការគេច្រើនក្រុមហ៊ុនបុគ្គលិកគេច្រើនក្រុមហ៊ុនខ្ញុំនៅក្នុងពេញនេះ3-2ឆ្នាំទៀតក្រុមហ៊ុនបន្ទាប់មកទៀតខ្ញុំចាប់ដើមមានអារម្មណ៍ថាធ្វើការគេអត់ឲ្យចម្រើនវាធ្វើឲ្យយើងមានអារម្មណ៍ថាយើងធ្វើការគេយើងអត់មានភាពចម្រើនអញ្ចឹងខ្ញុំចង់ផ្លាយជាចង់ចាប់ដើមអាជីវកម្មខ្លួនឯងព្រោះយើងធុញនឹងការយក TV apply ឲ្យគេមើលហើយគេមើលគេហៅយើងយើងធុញនឹងការរងចាំហើយខ្ញុំក៏សម្រេចចិត្តថាបើសិនបើខ្ញុំក៏ដកសញ្ញាបត្ររបស់ខ្ញុំចោលខ្ញុំមានសញ្ញាបត្រខ្ញុំក៏មានសញ្ញាបត្របញ្ញាបត្ររងហើយបងនឹងសិទ្ធិបញ្ជាក់ខ្ញុំផងហើយមានការកម្លៃមួយការសម្បត្តិគាត់ខ្ញុំទៅនេះកែតំអត់ច្រឡំអង្គញ៉ាននៅសុំទោសហើយចឹងខ្ញុំឃើញគេរៀនគេបខំមិនមកបានសញ្ញាបត្រតែចំពោះឲ្យលោកអង្គញ៉ាបណ្ឌិតភិរុមចិត្តដល់ឡាននេះសុខចិត្តឲ្យសញ្ញាបត្រចោលចឹងខ្ញុំវាអត់ជឿទេតាមពិតទេប៉ុនលោកអង្គញ៉ាបាទជាការពិតខ្ញុំដកសញ្ញាបត្របេតិកភណ្ឌបញ្ជាក់ចោលនៅឆ្នាំ
នៅឆ្នាំដែលយើងបានរៀននោះគឺឯនៅពេលដែលខ្ញុំចង់ធ្វើការងារនោះយើងខ្ញុំសម្រេចចិត្តថាខ្ញុំចង់ធ្វើអាជីវកម្មខ្លួនឯងពេលនោះខ្ញុំសម្រេចចិត្តដល់ចប់មែនទេបាទដល់សញ្ញាបត្រចប់ក៏មានអានទៀតបទសម្ភាសន៍នេះក៏មានទូទៅបាយ័នគាត់ប្របានសម្ភាសន៍ខ្ញុំដែរកាលពីមួយឆ្នាំមុនបាទបាយ័នជួយខ្ញុំទៅសម្ភាសន៍ក្នុងកម្មវិធីគាត់ចង់ដឹងពីការពិតហើយខ្ញុំបានដល់សញ្ញាបត្ររបស់ចៅពេលខ្ញុំដល់សញ្ញាបត្រចៅក៏មានអារម្មណ៍ថាគាត់វាដល់សញ្ញាបត្រចង់មានអារម្មណ៍ដូចស្ដាយដែរស្ដាយដែរពេលយើងត្រូវការឱកាសនេះនោះមានអារម្មណ៍ស្ដាយមានអារម្មណ៍ស្ដាយប៉ុន្តែវាជាកម្លាំងជំរុញមួយមានថាយើងពេលនោះយើងប្របានមើលក្នុងចិត្តមួយយើងចង់ជោគជ័យត្រូវតែផ្លូវគាត់ចៅព្រោះយើងនឹងអានមានអារម្មណ៍នៅឱកាសនេះធ្វើដល់ប្រសុំកម្មនេះធ្វើចឹងបើខ្ញុំអស់ដល់សញ្ញាបត្រចោលខ្ញុំចាប់ដើមអត់មានការងារធ្វើខ្ញុំទៅរៀនចូលវត្តស្លេងវត្តនេះរបស់បានរៀនចូលវត្តនេះបាទទុកបាទដល់រៀនចូលវត្តនេះបាទទុកទៅទីតាមវត្តនេះនោះវាដូចជាដែរបាទខ្ញុំចាប់ដើមមានអាជីវកម្មខ្លួនឯងចាប់ដើមនេះយកចូលវត្តស្លេងទៅវាជាបើវាជាខ្ញុំចាប់ដើមមានមិត្តភក្តិហើយដូចជាបើសារខ្ញុំចេះភាសាអង់គ្លេសមកទៅខាងក្រុមហ៊ុនរបស់មកចេះភាសាអង់គ្លេសអូចាំលោកបងញ៉ាចេះអង់គ្លេសដែរបាទចេះអង់គ្លេសចេះចិនខ្លះអង់គ្លេសខ្លះទីធម្មតាកែដែរចាំតែជាអ្នកសារព័ត៌មានចិនចឹងចេះអង់គ្លេសដែរចាំអូមិនដឹងលោកឯងសុខទោសមកយ៉ាងបាទគាត់ពេលខ្ញុំចេះភាសាអង់គ្លេសខ្លះមិត្តគាត់ហៅទៅជំនាញភាសានៅជំនាញកាលនោះយើងមានគេដាក់ភ្នៀវអត់ទេគេមានរមោតុបតុបគេមានម៉ូតូរត់ដាក់ភ្នៀវមើលភាសាអង់គ្លេសអត់យើងរត់ម៉ូតូរត់ក្នុងការដាក់ភ្នៀវពួកមកថានៅជំនាញយើងចេះភាសាអង់គ្លេសមានឱកាសជួយបាទពេលនោះខ្ញុំទៅសិក្សាខ្ញុំធ្វើតែគេទៅមកខែ15ដុល្លារទៅលំអងមានម៉ូតូមួយហើយយើងចេះជំនាញចូលមកលេងផងបាទបាទពេលនោះមានម៉ូតូមួយខ្ញុំទៅដល់ការងារដែលយើងយកចង់ធ្វើការតាមថាគេទីចង់ធ្វើការណាតែខ្ញុំមិនចាក់ការរត់ហ្នឹងដូច្នេះខ្ញុំទៅដាក់រត់ម៉ូតូលុបនៅមានម្លៀនវិញម្លៀនហោះបងប្អូននិយាយថាដល់វិញហ្នឹងស្គាល់ខ្ញុំលេខ B13កាលឆ្នាំ2005 2004 2005ពេលខ្ញុំដឹកនៅវិញម្លៀនមានម៉ូតូលុបយើងដឹកញៀវតាមម្លៀនហ្នឹងហោះអញ្ចឹងយើងត្រូវទិញវិញគេ400ដុល្លារហើយយើងដឹកញៀវញៀវម្នាក់ដឹកបាន1ដុល្លារតែវាដឹកពីម្លៀនមកក្រុងមកដែរយើងមានឱកាសញ៉ៃជាមួយគាត់តែវាគាត់មើលភាសាអង្គរវត្តដើម្បីនាំគាត់ដើរមើលសាដើរមើលអីដើរមើលអីអញ្ចឹងនាំគាត់ដើរលេងអញ្ចឹងបាទហើយពេលដែលយើងមានវិញអញ្ចឹងវិញហ្នឹងវាជួយជំរុញយើងណាយើងដឹកមានភាពទៀងទាត់អញ្ចឹងមានញូចុះមកចែកវិញគ្នាលេខ1ណាលេខ2ណាលេខ3ណាហើយសល់ពេលតានេះខ្ញុំរត់ម៉ូតូបែបផ្សាយរត់ទៅបែបផ្សាយកន្លែងបាទផ្លែទៅប្លុកទៅបែបផ្សាយផ្សាយចាស់យើងរត់ទៅបែបផ្សាយចាស់មានដាក់ម៉ូតូហ្នឹងទៅអញ្ចឹងបាយសុខគឺចង់ទៅណាមកយើងដឹកខ្មែរពេលដែលយើងទំនេរពីដឹកភ្នៅបតេយើងដឹកភ្នៅខ្មែរហើយសំទុបញ្ញាពេលដែលលោកញ្ញាធ្លាក់ខ្លួនពីលោកបកកខ្លួនខ្លួនឯងដល់ពេលឲ្យលោកញ្ញាទៅរត់ម៉ូតូតាលោកញ្ញាមានថាអន់ចិត្តទេតាមប្រកើនេះជាមេរៀនមួយរបស់ដំរបស់ខ្ញុំក៏អួយពិចារណាពីបំពុកខ្លួនឯងក៏មកយើងមើលឃើញថាយើងព្រឹកព្រឹងវិញបាទបាទទីប្រោអល់វេលោកចំនួនគឺជាការបរាជ័យពេលនោះខ្ញុំមានការពីយើងបាក់ខ្លួនដំបងយុវវ័យហ្នឹងមានអារម្មណ៍ថាព្រឹកព្រឹងមោទនភាពខ្លួនឯងអត់ស្ដាប់ទៀតអ្នកណាអ្នកដតីណាគេចង់និយាយតែយើងយើងអត់មានអារម្មណ៍ចង់ស្ដាប់គេថាយើងខ្លាំងហើយយើងត្រូវការស្ដាប់ទៀតណាមេរៀនមួយដែរខ្ញុំពិចារណាខ្លួនឯងថាទីប្រោអល់វេលោកហើយខ្ញុំតែងតែប្រាប់ខ្លួនឯងថាកូនប្រុសបើយើងចេះឲ្យបានវិញជំនឿបានតោះយើងចេះនាមថ្មលេខគ្រោះយើងអាចសម្រេចនឹងការធំបានដូច្នេះខ្ញុំគិតថាវាជាការរត់តមួយដល់ប្រហ្មហើយការរត់ម៉ូតូនោះគឺគួរយើងមានការរីចំណាំទីមួយយើងមានការបផ្សេងតោជាមួយនឹងខាងបរទេសស្គាល់បរទេសស្គាល់អីច្រើនគួរយើងការរីចំណាំវាសាកន្លងទៀតអូហើយទៀតពីរត់ម៉ូតូនោះចាប់ដើមខ្ញុំដឹកភ្នៅបរទេសអញ្ចឹងខ្ញុំសិក្សាដឹកភ្នៅបរទេសដឹកភ្នៅខ្មែរអាចបានលុយច្រើនហ្មងអញ្ចឹងខ្ញុំងាកមកបញ្ចូលលេខទូរស័ព្ទបាទចូលលេខនៅបែបម៉ាតារីនៅសៀមរាបមុនវាមានកន្លែងមួយម៉ាតារីស្គីនហោដែរម៉ាតារីខ្ញុំជួលកន្លែង snooker ហ្នឹងនៅកន្លែងខាងមុខខាងមុខ snooker ដាក់តុកមួយមួយខែ15ដុល្លារចឹងបើអ្នកជាស្វ័យផេស្គាល់លោកញ៉ាច្រើនចឹងសៀមរាបបាទសៀមរាបស្គាល់ច្រើនបើជាទូទៅបើអ្នកដឹកភ្ញៀវចំនួនមកច្រើនស្គាល់គ្នាពីមួយដឹកភ្ញៀវវាមានចំនួនគេមួយឆ្នាំ2005លើស្មាំងលើប៉ាន់ឆ្នាំហើយ14ណា2005លើ202015 5 6 10 15ថារົດម៉ូតូលុបចុះទៅនេះលុបអីព្រីគាត់បាទពេលរົດម៉ូតូលុបនៅបញ្ចុះនេះក៏ពេលនោះខ្ញុំចាប់ដើមមើលឃើញថាដោយសារខ្ញុំជាអ្នកទីក្រុងហ្នឹងយើងនៅសៀមរាបតែឆ្នាំ2005នៅសៀមរាបអត់ទាន់រីចម្រើនទេមានតែកន្លែងលេងមានតែនៅមុខអង្គរវត្តទៅសំហេតអត់ទាន់មានដែរអញ្ចឹងដោយសារយើងនៅទីក្រុងហ្នឹងយើងមានចូលចិត្តសុខស្រួលទីក្រុងជីកមើលភ្លើងមើលអីផងនៅសៀមរាបតែនោះជាចំណងផ្លូវដាច់ហើយស្រុកស្រែបើយើងនិយាយចំទៅយើងចង់និយាយថាទំនើបវាដាច់សញ្ញាហ្នឹងបាទបាទពេលនោះខ្ញុំឲ្យតែមួយរបបបញ្ចូលព្រីទូរស័ព្ទពេលរីករដាលឿនដោយសារកាលនោះបញ្ចូលព្រីទូរស័ព្ទចាប់ដើមគេចេះលឿនមានតែគេបង្កើតអាជីវកម្មនោះលឿនមែនទេបើការបញ្ចូលព្រីទូរស័ព្ទគឺមានការរីកដុះដាលលឿនអញ្ចឹងធ្វើខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវត្រឡប់មកភ្នំពេញវិញម្យ៉ាងទៅការដឹកភ្ញៀវនៅសៀមរាបក៏ចាប់បានមានការធ្លាក់ចុះដែរបាទអញ្ចឹងខ្ញុំសម្រេចចិត្តថាមកភ្នំពេញវិញដើម្បីមកធ្វើអាជីវកម្មរបស់ខ្លួនឯងនៅសៀមរាបនៅភ្នំពេញបាទអញ្ចឹងខ្ញុំត្រឡប់2006មកចូលពេញវិញបាទ
បាទបើពីខ្ញុំត្រឡប់ចូលមកភ្នំពេញវិញខ្ញុំចាប់ដើមចាប់ដើមត្រឡប់មកភ្នំពេញវិញខ្ញុំចាប់ដើមដាក់យករៀងទូរស័ព្ទដែរបាទប៉ុន្តែអត់រីចម្រើនអត់ទៅមុខតោះបាទអត់ទៅមុខអត់ទៅមុខដោយសារទីមួយចុៀតទីពីរចម្លៃលុយអត់ដូចមុនទេទីមុនតែជំនាន់នេះបាញ់ Bluetooth បែបបងៗដែរបងបងសំណាងលោកទូរស័ព្ទដឹងហ៎បាទខ្ញុំបាញ់ Bluetoothបាទគេបញ្ចូលក្នុងកុំព្យូទ័រហ្នឹងគេបាញ់តាមរូទូឲ្យគ្នាទៅវិញទៅមកអញ្ចឹងអាទីផ្សារនៃការបញ្ចូលធ្លាក់ចុះមែនទេក្រោយពេលដែលខ្ញុំចាប់ដើមបញ្ចូលព្រីទូរស័ព្ទអត់ទៅមុខខ្ញុំក៏ចាប់ខ្ញុំក៏បានទៅធ្វើការឲ្យគេនៅក្នុងចាក់3ថ្ងៃខ្ញុំចាក់ទៅ3ថ្ងៃបាទគឺដើមចាក់3ថ្ងៃតែខាងដោយសារចេះចិនខ្លះចាំលេខខ្លះចេះកុំព្យូទ័រយើងទៅព្រីទូរស័ព្ទទាំងកុំព្យូទ័រយើងអាចបាយបានបានខ្ញុំទៅធ្វើគេ3ថ្ងៃខ្ញុំមិនពឹងខ្លួនឯងថាខ្ញុំដើរចូលព្រឹកចាស់ខ្ញុំបានដុតសញ្ញាបត្រចោលបញ្ញាថាមិនធ្វើការទៅធ្វើការឲ្យគេបើនេះខ្ញុំនៅទៅដើរចូលព្រឹកចាស់តែបីថ្ងៃខ្ញុំតែអត់រួចសោះខ្ញុំតម្លៃលើខ្លួនឯងតែខ្ញុំចាប់ដើមចូលទៅចាពេលហ្នឹងយើងចាប់ដើមដាច់ចង់និយាយយើងដាច់តែស្បៀងបាទបើយើងចូលលេងអត់ដាច់ទេមកបិញមកដាច់មានណាមើលមកពីដើមពីបងប្អូននេះមានណាមើលមកពីទៅខ្លួនបាទបាទអញ្ចឹងចូលលេងដាច់ស្បៀងអញ្ចឹងខ្ញុំក៏ចាប់ដើមមកដល់ខ្ញុំចាប់ដើមទៅកម្មចាក់ទី3ថ្ងៃខ្ញុំក៏គិតគេថាខ្ញុំមិនអាចបើកចាក់ខ្លួនឯងបានទេខ្ញុំចាក់តកងអាហ្នឹងខ្ញុំចាក់តកងបាទចាក់តកងនៅចាំចាំបាទអាហ្នឹងបងស្រីណែនាំខ្ញុំទៅធ្វើការវិញបាទពេកណែនាំខ្ញុំទៅធ្វើការបាទបែរហ្នឹងមកសុំគេជប់តាំងតើខ្លួនឯងដោយសារទី1យើងគិតថាយើងដើរចូលព្រៃចាស់នេះហ្នឹងយើងរត់សញ្ញាបត្រចប់បដិញ្ញាធ្វើការយីបាទឥឡូវយើងសុំការងារនេះធ្វើវិញដើម្បីគាត់ទៅកាពះរូបជាងខ្ញុំប្រាប់ដាច់ថាខ្ញុំនឹងថាជាម្ចាស់ជីវកម្មរូបហ្នឹងហើយការនោះខ្ញុំក៏បានមើលសភើរបស់ Robert Kiyosaki ដែលបងប្អូនជឿមិនរាប់បានដឹងហ្នឹងក៏មហាស្តីអង់គ្លេសដែលគាត់សរសេរអំពីឪពុកមានមុខក្រគាត់មានភាពជោគជ័យនៃការចាប់ដើមគឺយើងធ្វើអាជីវកម្មរូបហ្នឹងបាទអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំនឹងចាប់ដើមធ្វើអាជីវកម្មខ្លួនឯងនៅក្នុងពេលហ្នឹងចឹងខ្ញុំមកវិញខ្ញុំចាប់ដើម3ថ្ងៃខ្ញុំលែងចង់ធ្វើការគេខ្ញុំគិតថាអាចសុំគេជប់ដល់សុំគេជប់ខ្ញុំរកការងារធ្វើបន្តទៀតខ្ញុំរកអីធ្វើបន្តទៀតដើម្បីចាប់ដើមនៅពេលនោះខ្ញុំជាមួយភរិយាខ្ញុំចាប់ដើមធ្វើកន្លែងគ្នាប្រព័ន្ធគាត់ហ្នឹងបាទខ្ញុំមកថ្ងៃនេះគឺគាត់ជាគាត់តស៊ូគាត់ព្រោះខ្ញុំធ្លាក់ដល់ខ្ញុំខ្ញុំស្គាល់ខ្ញុំនោះគឺប្រព័ន្ធជាមួយយើងបាទចាំមានប៉ុនជាពីបីអត់មានទេមានតែតែបងហ្នឹងឯងតោះនេះលោកបាទអញ្ចឹងដល់ពេលដែលខ្ញុំចាប់ដើមជាភរិយាខ្ញុំគាត់គាត់និយាយភរិយាខ្ញុំគឺពេលដែលយើងចាប់ដើមការចាប់ដើមចាប់ដៃមានការដំចាប់ដើមដៃកាត់មានបងប្អូនណាទទួលស្គាល់មានបងប្អូនណាចាំឲ្យយើងកាន់ទី1គាត់មើលឃើញថាយើងវាអត់អីគាត់ខ្លាចយើងការទៅវាខាតអីទៅបាក់ពាក់ព័ន្ធគាត់គាត់ចង់ឲ្យការហើយគូសាបងប្អូនខាងស្រីនោះគាត់មើលមកខ្ញុំគឺជាមនុស្សអត់បានការធ្វើការងារឡែឡោចឹងនិយាយថាយើងធ្វើការមកអាជីវកម្មទួលរងយើងតែហិញដល់ប្រពន្ធបាទបាទចឹងកន្លែងនេះជាឧបសគ្គមែនទេហើយខ្ញុំពីអ្នកគាត់សម្រាប់ចាត់ការឬសមាជិកយើងទាំងពីរអ្នកហើយគាត់ទីការនឹងជាពាក្យ500ដុល្លារ500ដុល្លារបាទខ្លះកាលគេថាស្មើសូន្យខ្ញុំការឲ្យដល់សូន្យដល់សូន្យបាទដល់ពាក្យ500ទៀតការឲ្យថ្ងៃទី2គេទៅទៀតលុយបាទចៃលុយទីការទៅទៀតលុយបាទពេលខ្ញុំជាមួយប្រពន្ធការទៅខ្ញុំក៏រលក៏ចៃលុយគេបានខ្លះឲ្យគាត់ជួលតូបពីនៅភាសាបឹងកេងកងលោកឯងជួសអូបាទលោកថាជួសបាទហើយពីលោកដែរគេណាស់ជួយគាត់បាទដល់ខ្ញុំជួយគាត់ខ្ញុំជួយគាត់ទៅហៅជួបកាលហ្នឹងយើងលក់ចែកទៅយើងខុសវិញកៅអៅទីងកៅអៅនោះទីនោះអត់ដាច់ទៅយើងទេខ្ញុំកាត់ជើងខោហើយខ្ញុំយកឲ្យតេជើងខោទៅបងខ្ញុំអង្គុយស្កើតែហែកនោះអូនស្រីខ្ញុំក៏គាត់ទៅសាក់ស្រីទេគាត់នៅខាងក្រៅគាត់គាត់បានតែមើលដល់បងឯងប្រកាសបាទចែកឆ្នៃបាទចែកឆ្នៃមកខោទៅជួយយកមកលក់អត់ដាច់កាត់ជើងចោលតែឯងគាត់ទៅទុយមើលព្រោះតែម៉ាក់ខ្ញុំគាត់នៅក្បែរមីងងដែរបាទបាទអញ្ចឹងអូនគាត់ទៅមើលខ្ញុំឃើញកាត់ជើងខោឯឆ្នៃហើយក្នុងពេលនោះខ្ញុំក៏ចាប់ដើមធ្វើការជាជាងភ្លើងបាទដោយសារខ្ញុំសម័យខ្ញុំតែមានជំនាញណាមួយដើម្បីតបពីខ្លួនឯងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាទៅធ្វើជាងភ្លើងជាងភ្លើងជាងជួសជុលសម្ភារៈពេទ្យថ្មីបាទបាទបងឯងបើក្រុមនោះពេទ្យថ្មីពេទ្យថ្មីបាទខ្ញុំគាត់ក្រុមពេទ្យថ្មីដែរត្រង់ឯងបាទបងឯងបើក្រុមពលកម្មហើយក្រុមនេះបាទបោះខាងក្រុមទី1របស់ខ្ញុំបាទបាទតែខ្ញុំរៀបរាប់ប្រវត្តិបន្តទៀតក្រោយពេលខ្ញុំចាប់ដើមខ្ញុំចាប់ដើមលក់គ្រឿងខ្ញុំចាប់ដើមទៅរៀនជាងជួសជុលអីថ្មីដបងប្របាក់មែនទេមែនខ្ញុំប្របាក់មែនទេក្នុងជីវិតដោយសារអីថ្មីទីតកាអង្គុយអញ្ចឹងមនុស្សដែលជួសជុលយើងត្រូវតែក្រុមជួសលើរងក្រុមជើងយើងតែជួសជុលម៉ាស៊ីនមានបងប្របាក់ធ្វើថ្មីឃើញអីគេអង្គុយពីលើអញ្ចឹងយើងនឹងលូនក្រុមអញ្ចឹងការនោះដាក់ចិត្តអត់បានដោយសារយើងធ្លាប់មានអាជីវកម្មខ្លួនឯងមកយើងទៅលូនក្រុមជើងគេមានអារម្មណ៍ដូចខ្មាស់ខ្លួនឯងហើយមានការស្ដីបន្ទោសមកនិយាយចំទៅសម្ប័យម្ដាយស្ដីបន្ទោសណាបើថាឲ្យរៀនបានគុំគោះខ្ញុំតែធ្វើការអូហ្វីសគេហើយបាយក្រុមដើមយើងក្រាមក្រុមជើងនិយាយឆ្កឹះស្គាល់ដៃជើងក្អែលប្រឡាក់សម្ិសម្ុកហើយមើលវាបងប្អូនគេរៀនសិល្បៈបណ្ឌិតសិល្បៈបណ្ឌិតមួយមួយគេដើម្បីចង់បានគេដើម្បីរកការងារធំការងារល្អគួយកន្លែងមានសិទ្ធិជាក់មានអីចឹងដែរបាទបាទចំណែកខ្ញុំវិញអូមិនក៏ឡើងដែរអញ្ចឹងមានតែដើរឆ្កោះស្គាល់មកទៅសញ្ញាបត្របោះហីបាទដើរស្គាល់មិនសិនអញ្ចឹងពេលនោះខ្ញុំក៏រកការចាប់បានហើយខ្ញុំជាយើងធ្វើលោដល់ខ្ញុំគិតថាកូនរបស់ចេះបានងារបានបានចេះអោចេះងើបចេះងើបចេះអោបាទបាទអញ្ចឹងពេលនោះខ្ញុំចាប់ដើមទៅធ្វើជាអ្នក
ជួសជុលគ្រឿងពេទ្យថ្មីនៅឆ្នាំ2006ខ្ញុំខ្លាចអ្នកជួសជុលគ្រឿងពេទ្យថ្មីដើរជួសជុលគ្រឿងពេទ្យថ្មីខ្ញុំដាក់ចិត្តធ្វើបានតែពេលនោះដោយសារខ្ញុំមើលឃើញអាជីវកម្មនោះល្អខ្ញុំដាក់បានធ្វើគ្រឿងពេទ្យថ្មីចាប់បានជួសជុលគ្រឿងពេទ្យថ្មីតែពេលនេះជួសជុលនេះចាប់បានមានចំណូលខ្លះមានចំណូលមានអីអូកាក់កុងបានមានចំណូលតិចតួចកាក់កុងបណ្ដោះហើយឆ្នាំមកលោកឆ្នាំដែលខ្ញុំជួសជុលឆ្នាំ2006 2006 2007 2007បាទ2007ឆ្នាំ2007បាទខែ3បាទខ្ញុំជួសជុលគ្រឿងពេទ្យថ្មីខ្ញុំជួសជុលបានមួយឆ្នាំដោយវាវិញឆ្នាំដែលថាយើងចាប់ដើមមានការធ្វើទៅដែរមានកូនដំបូងខ្ញុំបាទចាប់ដើមមានកូនទី1បាទអញ្ចឹងខ្ញុំកូនទី1ក៏ប្រពន្ធទី1ដែរបាទប្រពន្ធទី1កូនទី1ដែរដល់ចាប់ដើមមានកូនទី1ខ្ញុំបដិញ្ញាចិត្តជាមួយកូនខ្ញុំថាកាលណាខ្ញុំចាប់ដើមខ្ញុំនិយាយខ្ញុំនិយាយប្រវត្តិតិចបាទបាទបាទពេលដល់មានកូនទី1នោះកាលនោះខ្ញុំចាំថាពេលដែលគេមកមើលកូនបងអូនមកមើលកូននោះគេអាងសិត10គ្រា20គ្រាហើយខ្ញុំមានកូនទី1ខ្ញុំមានលុយចិត្តទុកដុល្លារគាត់ពេលឆ្លងទៅលេងបាទឆ្លងទៅលេងមានចិត្តប៉ុន្តែបានបងប្អូនក៏មកលេងមកជូន10ដុល្លារជូនអីនេះរួចបាយឆ្លងទៅលេងបាទតែពេលនោះខ្ញុំ3កូនមកហើយទឹកភ្នែកបាទហើយខ្ញុំតាំងចិត្តថាតាមមួយជាតិនេះបានត្រូវតែប៉ុណ្ណឹងទ្រាំនៅមិនទ្រាំក្រជួយប៉ះខ្លួនឯងគេមានអីខ្លួនឯងត្រូវតែមានហ្នឹងបាទចាប់ពីថ្ងៃនោះហើយដែលធ្វើខ្ញុំមានកម្លាំងចិត្តក្នុងការទៅលូនក្រុមអីគេខ្ញុំលូនបានក្រោយពេលខ្ញុំមានកម្លាំងបណ្ដាចិត្តហ្នឹងខ្ញុំលូនក្រុមអីចាប់បានលូនបានមានតែយឺតលូនក្រុមអីខ្ញុំដាក់ចិត្តធ្វើ100%យើងលេងខ្មាស់អាកថាហោសមត់ហោណាមានកថាហោរបស់វាស្ទះអីយើងពាក់ចូលដៃយើងរកយើងលុបយើងលាងសម្អាតអីគេតែណាស្ទះអាកថាហោនេះយើងត្រូវទៅលាងសម្អាតទៅដាក់ទឹកស្អីខ្ញុំធ្វើបានចាប់ពីពេលនោះហើយខ្ញុំប្រាប់ខ្លួនឯងថាស្អីខ្ញុំធ្វើបានអញ្ចឹងវាជាកម្លាំងជំរុញមួយខ្ញុំចាប់ដើមពីពេលនោះមកខ្ញុំចាប់ដើមធ្វើដល់ធ្វើទៅខ្ញុំកាក់កោបចាប់ដើមមកវិញទៅដល់អញ្ចឹងខ្ញុំចង់ផ្ដាំទៅបងប្អូនទស្សនិកជនដែលកំពុងតែមើលនៅការ live នេះស្អីក៏ដោយក៏យើងដាក់ចិត្តធ្វើ100%យើងធ្វើបានដូចនេះអីគេធ្វើបានហើយខ្ញុំចិត្ត TK បាទអរគុណបាទយ៉ាងអ្វីដែលគេធ្វើបានយើងក៏ធ្វើបានដែរឲ្យយើងដាក់ចិត្ត 100% ហើយធ្វើជាមនុស្សយើងចិត្តដាក់ចិត្តក្នុងការធ្វើមានពួកដើមបាំងលោកបាទអញ្ចឹងក៏គេខ្ញុំចាប់ដើមធ្វើកាក់កោបន្តិចខ្ញុំចាប់ដើមចេះជួសជុលរកាជំនួសនោះគឺជួសជុលបានតម្លៃខ្ពស់ដែរដោយសារខ្ញុំសំប្រាក់វាអត់ទាន់ទំនើបនាំចូលដល់ហើយទេជំនាន់មុនបើធ្លាប់ធ្វើថ្មីមិញគេមានតែខ្សែរ៉ូតគេដូចដូចម៉ាស៊ីនដេរឆាបឈាមថ្មីលប់ឈាមមិនងោងងោងទៅបាទសុខសុខកាត់លោកអញ្ញាតិចយកតែសំខាន់ខាងនេះដោយសារតែកាក់ពេលវាខ្លីដែរនៅតែពេលមកពីមកជាតិទួចទៅពេលអញ្ចឹងវាខ្លីដែរអញ្ចឹងគឺចង់យកស្ទើរសំខាន់សំខាន់នោះយើងនិយាយពេលថ្មីពេលថ្មីអញ្ចឹងទៅគេថាប្រមូលពេលថ្មីអាចឆ្លុយទៀតអូខេនឹងពេលធ្វើឲ្យហាក់ពេលថ្មីបានមួយឆ្នាំបាទខ្ញុំក៏វិញខ្ញុំធ្វើបានពេទ្យវិញបានមួយឆ្នាំជាងខ្ញុំក៏បាត់ខ្លួនលុះពេទ្យវិញខ្លួនឯងអូលោកខ្ញុំយកដល់បើកនាំចូលចិនមកខ្ញុំទៅប្រទេសចិនមានចាប់ដើមដំបូងមានលុយ400ដុល្លារអូអញ្ចឹងលោកញ៉ាំទៅចាំទិញសំប្រាក់បាទទិញសំប្រាក់ចិនមកតែមកកន្លែងនេះក៏ទួទួសំគាល់ខ្ញុំច្រើនហើយបងប្អូនច្រើនតែនិយាយសួរថាតើធ្វើម៉េចដើម្បីមានលុយ400ដុល្លារទៅទៅទិញបាទទិញបានពីចិនទៅនេះមកហើយនឹងចិនទួខ្ញុំយកនេះក៏ក៏មានបងប្អូនដែលទូទាត់គាត់ធ្វើការសម្ភាសខ្ញុំមិនមានបងប្អូនច្រើនចង់ដឹងលម្អិតមកហើយខ្ញុំក៏សរសេរសៀវភៅមកដែរនិយាយពីលម្អិតហ្នឹងបាទនិយាយពណ៌មានហ្នឹងបាទហើយពេលខ្ញុំចាប់ដើមទៅចិនទៅយកគ្រឿងពេទ្យថ្មីខ្ញុំចាប់ដើមជាមួយទី1យើងមានលុយ400ដុល្លារខ្ញុំចាប់ដើមយកគ្រឿងពេទ្យថ្មីពីចិនមកអញ្ចឹងមកពេលខ្ញុំចាប់ដើមយកគ្រឿងពេទ្យថ្មីពីចិនមកដល់កាក់កោដល់សារតម្លៃវាចំណេញច្រើនបាទហើយយើងអត់ស្អីមានពេលខ្ញុំប្រហែលបរិយាយយូរទៅចិនមកទៅចិនវាមានលុយជាច្រើនទេថាយើងធ្វើមិនខ្ទេចទេមិនមានលុយតិចទេចំណេញមិនបាទផ្សេងផ្សេងអរគុណដល់បងប្អូនខមមិនមកបាទបងអញ្ញារួមសេចក្តីទៅបងអញ្ញាជោគជ័យទៅលើសម្ភារៈពេទ្យថ្មីនឹងតែម្ដងឬមួយក៏មិនដែរចឹងខ្ញុំចាប់ដើមនាំចូលគ្រឿងពេទ្យថ្មីក្រុមហ៊ុនទី1ខ្ញុំយកចាប់ដើមកាក់កោបជោគជ័យបណ្ដាលអាចបញ្ជាក់ថាម្ដងឆ្នាំមកដែរចឹងឆ្នាំ2008បាទ2008ខ្ញុំចាប់ដើមនាំគ្រឿងពេទ្យថ្មីនឹងមក2008ដល់2009ឯងអ៊ំទុកបាទខ្ញុំចាំថាថ្ងៃច្រឡោះឲ្យអ៊ំទុកចាប់ដើមរូបបានចាប់ដើមងំហើយខ្ញុំបានក្រុមទី2គឺក្រុមដឹកជញ្ជូនបាទពេលខ្ញុំឡើងចុះចិនទៅចាំយកចិនយកទៅក៏ចាប់ដើមយើងមានដំណេញពីចិនយកមកច្រើនបាទដូច្នេះខ្ញុំក៏បានក្រុមដឹកជញ្ជូនទី2របស់ខ្ញុំគឺដឹកជញ្ជូនដែលមានអូហ្វីសនៅក្រុងចិនបាទយើងនាំដំណេញពីចិនមកដឹកឯបានពីចិនដូចតោកាមេរ៉ាដងអីបាទបាទយកមកដឹកជញ្ជូនពីចិនមកហើយបានចូលដល់ក្រុមទី3របស់យើងយើងចាប់ដើមធ្វើទៅលើវិស័យអចលទ្រព្យបាទបាទយើងធ្វើលើតែអចលទ្រព្យហើយក្នុងនោះដែរយើងមានការអភិវឌ្ឍន៍ទៅវិញយើងមានហាងប្រចាំបាទបាទអញ្ចឹងនេះមានបងប្អូនប្រិមិត្តក៏បានសួរបងអង្ញាថាទៀតថាហេតុអ្វីបានជាបងអង្ញាសម្រាប់ចិត្តចុងក្រោយដុតសញ្ញាបត្រដែលខ្លួនគិតថាឪពុកម្ដាយខំរកកាសែតឲ្យបងអង្ញាដើម្បីរៀនដើម្បីបានសញ្ញាបត្រទ្រាំបានមួយបងអង្ញាដល់ហើយប្រឡងមិនធំដែរទ្រាំជាប់ទ្រាំបានសញ្ញាបត្របញ្ជាក់ថា
លោកអង្គការពិតជាបានបាទឆ្លងកាត់ដូចជាយើងបែបនេះប៉ុណ្ណឹងហើយបងអង្គការសម្រាប់ចិត្តថាដុតសញ្ញាបត្រទៅចោលដោយគ្មានក្តីស្រណោះនេះលោកអង្គការអាចបញ្ជាក់ប្រាប់ប្រិមត្តបានទេថាមកពីហេតុអ្វីឬក៏មកពីបងអង្គការជួយចាប់ត្រង់ចំណុចណាមួយបានឈានទៅដល់បងអង្គការដុតសញ្ញាបត្រដល់ខ្សែប្របាក់ដល់នេះបាទចំណុចទី1ដែលធំបំផុតនោះគឺដំបូងខ្ញុំបានអានសៀវភៅបកអរពុកមានមងារកូនដរដែលគាត់និយាយថាភាពជោគជ័យគឺចាប់ដើមពីជីវកម្មនេះតែទីពីរខ្ញុំតែងតែមានលេះរហូតអត់ហ៊ានចាប់ដើមតែចង់សុំការងារធ្វើលោកឲ្យតែមានពេលឲ្យតែមានអត់អីធ្វើចឹងខ្ញុំអានទៅសុំការងារដើម្បីបានការងារធ្វើហើយជីវិតខ្ញុំរួមពីដដែលដដែលរហូតដល់ថ្ងៃមួយខ្ញុំឃើញខ្លួនឯងថាខ្ញុំត្រូវតែចាប់ដើមអ្វីជារបស់ខ្លួនឯងនៅពេលនោះខ្ញុំសម្រេចចិត្តថាខ្ញុំអត់អានអាហ្នឹងទៀតទេពីព្រោះខ្ញុំនៅអានសញ្ញាបត្រនោះខ្ញុំនៅតែបន្តដើរសុំការងារធ្វើដដែលទេនៅរហូតមិនផតទៅភាពងាយស្រួលព្រោះថ្ងៃណាដែលងាយសម្រាប់ខ្លួនឯងមួយការធ្វើការគេគឺសុខភាពដល់ខែបើប្រខែដល់ខែបើប្រខែប៉ុន្តែវាអត់ធ្វើខ្លួនឯងដំណើរនេះបាទកន្លែងចំណុចនេះហើយដែលខ្ញុំសម្រេចថាខ្ញុំលែងទៅអាងនេះហើយខ្ញុំសូមបើកបងចោលនេះបាទនេះហើយបានសញ្ញាបត្របណ្ឌិតបានជាលោកបណ្ឌិតឡាយចន្ទេក៏ធ្វើជាស្ពានឲ្យខ្ញុំបាទបាទនេះខ្ញុំចង់ឆ្លងតែស្ពានឲ្យខ្ញុំគាត់ថាបើប្រខែដល់ទៀតដល់ទៀតអានេះស្ពានបងអូស្ពានដល់លេខហើយចាំបើឌឺហាក់ចិត្តធ្វើជាគាត់ជារបស់ស្ពានបងខ្ញុំបាទលោកអង្គាបាទសញ្ញាបត្រក៏ធ្វើជាស្ពានពេលខ្ញុំបានសំដឹកក៏ធ្វើញ៉ាំស្ពានគាត់ថាបើប្រខែដល់ពេកអញ្ចឹងខ្ញុំសម្រាប់ចិត្តឲ្យគេធ្វើស្ពានហើយបើចាំដល់ដល់ទៀតដល់ដល់ខែបាទឥឡូវនេះពីសំណុកទៀតបាទឲ្យខ្ញុំកត់ឲ្យបងហើយដែលបងប្អូនប្រិមិត្តលោកបានចាប់ទូអូខេបាទជួយមកបាទចិត្តបងប្អូនអាចលោកបាទលោកអង្គាបណ្ឌិតរងចិត្តដារាលោកអាចបញ្ជាក់បានទេទាំងថាអតិវិទ្យារបស់លោកបណ្ឌិតនឹងតាំងពីចាប់ពីឆ្នាំមកដល់ឆ្នាំណាមកដល់បាទបងស្រីបាទអតិវិទ្យារបស់ខ្ញុំចាប់ដើមឆ្នាំ2007ថ្ងៃ22ខែ2បាទអតិវិទ្យាបាទបាទហើយបងអង្គាសប្តាហ៍នេះបងស្រីនិងបងអង្គាបាទបងទៀវក៏អង្គាហ្នឹងមានបុត្រាប្រមាណដែរទេខ្ញុំមានបុត្រា2បុត្រី1អូចឹង3បងបាទក៏ហោថា4ណាបងខ្ញុំ3ហើយបងអង្គាអាចបញ្ជាក់ខ្លឹមនៅព័ត៌មានបងប្អូនស៊ូខាងលើនេះទៀតថាដួលគេលេងមើលមុំគេឃើញរបស់បងអង្គាគេទៅមិនក៏មិនគេឃើញថាគេថាបងអង្គាមកចៃលុយគេឬមួយក៏តែបងអង្គាយ៉ាងម៉េចបានថាដួលហើយគេអត់មើលមុខគេអារម្មណ៍ដូចគេខ្ពើមកអង្គាចឹងណាហើយបងអាចបញ្ជាក់អត់ថាដួលហើយគឺគេមិនមើលមុខគេគេខ្ពើមកបងអង្គាអាចបញ្ជាក់បានតិចទីមួយគេឲ្យតម្លៃយើងទៀតគេមើលឃើញថាយើងជាមនុស្សបរាជ័យបាទជាមនុស្សបរាជ័យចឹងគេអត់ចង់ឲ្យយើងទៅផ្ទះគេខ្លាចយើងទៅពឹងពាក់ស្នាក់អាស្រ័យគេបាទដូចទៅរុយរកាគេបាទចង់និយាយថាយើងចង់សិតមកបាទយើងថាយើងដូចជាមនុស្សអត់បានការហើយការបរាជ័យមួយនេះគឺប្រៀបដូចជាការចង់បញ្ចប់នៃអនាគតយើងបាទមានតែយើងអាចមិនអាចលើប្រយោជន៍ទៀតឬក៏គេយល់ថាយើងជំនឿគ្មានតម្លៃវត្តចុងក្រោយអីចឹងបាទបាទអរគុណបងញ៉ាឥឡូវខ្ញុំអស់សំណួរដល់បងប្អូនប្រិមិត្តហើយចឹងសូមឲ្យបងហោដើម្បីសួរបងញ៉ាបាទខ្ញុំចង់មកដល់ដើម្បីសួរសំណួរនេះចង់ថាជាក់លាក់តែសំខាន់សំខាន់ដែលការឈានទៅដល់លោកញ៉ាមានលុយប្រហែល1000លុយខ្មែរឬក៏អាចមិនខែបានទៅឡើងទៅជាអង្គការអញ្ចឹងណាហើយបានដល់ថ្នាក់មានលុយមានក្រុមហ៊ុនឥឡូវនេះគឺមានទាំងមានឡានផងមានម៉ូតូផងមានកង់ទៀតអញ្ចឹងខ្ញុំចង់សួរតាហេតុអីបាទជាលោកញ៉ាជោគជ័យនៅចង់ដឹងក្នុងឆាប់ឆាប់ព្រោះអីបងប្អូនទូរទស្សនិកជនក៏គង់ចង់ដឹងណាមិនគាត់ត្រឹមថាត្រឹមអត់មានលុយតែចឹងមាន400ដុល្លារដែរដល់ហ្នឹងលោកញ៉ាទៅទីនោះទីនឹងថា1400ដល់ថាឆាហេតុអីបានយូរមានលុយ400ដុល្លារហើយទៅទិញមិនដំណេញស្រុកខ្មែរណាដល់ចឹងបាទអញ្ចឹងថាហេតុអីបានជាគេលុបអស់ចោលចឹងលោកញ៉ាអូខេអញ្ចឹងយកចឹងមកសំដួលសួរថាតើការចាប់ដើមនៃ400ដុល្លារយ៉ាងចាប់ដើមពីមិនបាទបាទហ្នឹងបាទអរគុណបាទអរគុណមែនទេខ្ញុំចាប់ដើមដំបូងនៃការដែលមានលុយ400ដុល្លារដោយសារទី1ខ្ញុំលក់សំរិទ្ធពេទ្យថ្មីសំរិទ្ធពេទ្យថ្មីនេះវាជាទីច្រើននាំចូលពីអង្គការយកចូលចេះសូមជួយបាទជួយជួយនេះបាទបាទនាំលេខបាទសូមជួយសក់ដាក់ចឹងខ្ញុំចាប់ដើមដំបូងមានលុយ400ដុល្លារនោះគឺយើងចាប់ដើមក្នុងការទៅទៅធ្វើអាជីវកម្មនៅចិននោះគឺដោយសារជំនាញដំបូងផុតខ្ញុំបានឆែកមើល website មានការតាំងពិព័រណ៍នៅចិនបាទមានការតាំងពិព័រណ៍នៅចិនដល់ពេលនោះក៏ខ្ញុំដេញមកទីបានលុយ400ដុល្លារហើយខ្ញុំបើកគូគេគំរាមថាគួរទៅចិនអត់គួរធ្វើម៉េចគេថាខ្ញុំទៅញ៉ាំបានដែរទៅនឹងសួរទិញប្រហែលកុងតឺនហើយយើងមាន400ដុល្លារសួរទិញប្រហែលកុងតឺនដល់ពេលនោះហើយដែលខ្ញុំសួរខ្លួនឯងថាចុះបើមកជីវិតនេះអត់មានអ្នកណាទៅព្រោះយើងតែយើងគួរទៅវិញយើងគួរទៅដឹកទៅដឹងខ្លួនឯងចេះថាពេលទៅចាត់ទៅចិនបច្ចុប្បន្នឆ្នាំប្រហែលឆ្នាំ2008 2008បាទ2008 2008 2009ខែ2008ខែ10បាទខែ10ខ្ញុំមានរំខោខោរំខោវិញទៅដំបូងបាទបាទបាទពេលខ្ញុំចាប់ដើមទៅដំបូងហ្នឹងគឺខ្ញុំមានលុយចំនួន400ដុល្លារហើយខ្ញុំទៅខ្ចីគេខ្ចីបងខ្ញុំបាន800ទៀតបាទខ្ចីបាន800ទៀតចាប់ដើមខ្ញុំមាន1200មាន400លុយយើងខ្ចីគេ800
នៅនោះទីសម្បត្តិយន្តហោះយើងជិះអស់$300បាទហើយយើងគេខ្ញុំគេគេហៅកន្លែងណានៅក្បែរអាទិភ្លើងបាទដើម្បីស្រួលការធ្វើដំណើរអញ្ចឹងដើម្បីខ្ញុំទៅមើលដើមមើលពីពណ៌ទេពីពណ៌ធំហ្នឹងអឺកាលនោះយើងខ្ញុំនិយាយថាដូចសាសូរយ៉ាធំជាសាសូរយ៉ា4ដងបាទពីពណ៌សក់ខ្មៅហ្នឹងអាហ្នឹងសូរយ៉ាធំជាងគេអញ្ចឹងខ្ញុំមានសាសូរយ៉ា4ដងដើមមើលពីពណ៌គេតែមើលពណ៌គេគេដាក់ស្គរគ្រប់ដាក់អីយើងញ៉ាំមានតាំងលើកោះពេជ្រមានតាំងពណ៌តាំងអីហ្នឹងណាយើងដាំគេដាក់ស្គរគ្រប់វិញញ៉ាំតែវិញញ៉ាំស្គរគ្រប់គេពឹបយើងចែកមកគេសួរណៃទីម៉ានងងមើលអាស្គរគ្រប់សាប់ឆ្នាំយើងបាយប៉ិនប៉ិនកពុះបាទញុយកូនកពុះចឹងយើងអត់មានលុយមកសួរទិញបានមកមើលតាក់លែនចឹងគេគាត់ដើរមួយទៀតណាចាំមកកន្លែងគេសួរទៀតណាអឺណែបុគ្គលិកមកណែណែទីផ្សារណែមួយឆ្នាំហើយបានប៉ុន្មានយើងចង់សួរតម្លៃគេមួយម៉ានគេអត់ប្រាប់យើងគ្រូចាក់គេយើងសួរគេមួយម៉ានគេថាជួបណែឯងត្រូវការប្រហែលណែអាចលក់បានប្រហែលបុគ្គលិកណែមកណែមួយឆ្នាំណែអាចអอร์เดอร์បានប្រហែលមីនីមអอร์เดอร์ប្រហែលអានេះតែធ្វើយើងប្របាក់មែនតែថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3តាមពីបោះមកហើយតាមបោះមកហើយខ្ញុំសម្រេចខ្ញុំខ្ញុំគេទៅថាគេយាយដល់ខ្ញុំគេថាគេខ្ញុំមើលរឿងមួយឃើញគេវាយបុកបាទគេវាយបុកគេសំភារមែនប៉ោមកគេសួរមកថាមិនបានលោកឈ្នះគាត់ថាខ្ញុំទឹកទី1ទឹកទី2មកលោកចាញ់គេហើយមិនបានទឹកចុងក្រោយលោកឈ្នះគាត់ថាបើសិនបើយើងរងមកគេវាយគេវាយងាប់កាច់ខាត់ទៅបន្តដៃបាទគេវាយរងទី3វាយខ្ញុំខ្ញុំចាប់រងនោះ break មែនទេធ្វើខ្ញុំភ្ញាក់មកបាទខ្ញុំនិយាយទៅតាមពាក់អាវធំលំនោះខ្ញុំសុបសុបទៅស្អាតពាក់អាវធំបាទខ្ញុំទៅញ៉ាំអា7 11នេះគឺមាននំមក3យន់មានប្រាក់ទៅក្របាទបាក់ប្រាក់អាវធំទៅហើយខ្ញុំដល់តែកម្មវិធីខ្ញុំទិញ Starbucks ចាំ Starbucks មិនទាន់ចូលទៅម៉ែបាទ Starbucks មកកែវ7ដុល្លារបាទចាំកាន់ Starbucks កាន់បន្តអត់ហ៊ានបើកច្រើនទេបាទអត់ហ៊ានបើកច្រើនទេបើកតិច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 បាទយើងញ៉ាំ Starbucks យើងបើកតិចតិចតិចបាទបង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 អាចនេះឲ្យគាត់និយាយតោះឯងបងហើយមានប្រាក់ប៉ុនតែគាត់គេមិនដែរត្រូវ discuss about internet ពាក់ប៉ុនគាត់ដឹងហើយដល់គាត់យល់ចាំទីចាំនេះបងចាំអូខេបាទតែពេលនេះខ្ញុំចាប់ដើមនៅក្នុងអសៀស្រ័យបងប្រហែលនេះថាមានយូជប៉ុនគាត់ចាំជួបគាត់ចាំនៅតើបាទថ្ងៃថ្ងៃអូវាគឺមានអ្នកមកជួបរោគថ្ងៃនេះដៃមួយជប៉ុននឹងដែរបងចង់ឲ្យប្រព័ន្ធដែរចង់ត្រង់បាទបាទបាទខ្ញុំតនឹងចាប់ដើមដល់ពេលខ្ញុំទៅដល់នៅពេលដែលយើងទៅដល់ចិនហ្នឹងយើងចាប់ដើមយើងមើលឃើញថានៅពេលដែលយើងរកគេវាយគេវាយងាប់បាទនៅពេលនោះខ្ញុំចាប់ដើមផ្លាស់ដូរការគិតខ្ញុំញ៉ាំស្តាប់បាក់បណ្ដាខ្ញុំដើរមើលដើរមើលរួមចាក់ដើរមួយជួបរួមចាក់មួយតែខ្ញុំទិញវិញបានក្នុងថ្ងៃនេះហើយគាត់ទួលខ្ញុំថាបុកលើទៅចិនរបស់ខ្ញុំគាត់ឃើញរួមចាក់ដូចបាទខ្ញុំទៅជួបគាត់ដល់ជួបគាត់គាត់សួរខ្ញុំថាណៃទិញណៃទិញប្រហែលបងមិនដឹងសួរណៃសួរដែរបាទខ្ញុំគាត់គេថាណៃអូននិយាយលុយមកខ្ញុំណៃមួយឆ្នាំនេះប្រាប់បានមកយើងមានបុគ្គលិកអ៊ីចឹងបុគ្គលិកមួយទៅបុគ្គលិកនិយាយចិនតែតកាយគេថាអូមានតកាយខ្មែរមកមួយតែគុំខ្មែរមកមួយអ៊ីចឹងណាយើងចេះចិនដែរយើងចិននេះគេតែកម្រិតមាន400ណាមាន400 1200ចាក់ទៅសម800អូគេអស់សម800ណាដល់ពេលតែចាប់ដើមគេហៅមានតកាយខ្មែរមកអស់បាទហ្នឹងហើយអញ្ចឹងខ្ញុំក៏ចាប់ដើមយើងកាន់តបាត់យើងចេះចិននេះនិយាយហ្នឹងគេពោចចិនគ្រប់រៃទាំងអស់បាទអូគាត់ចោលគាត់ផាក់ងក់ពុកចិត្តតែយើងនិយាយយើងអាចបោះពេលបោះពេលតែយើងសួរថាណៃមួយឆ្នាំណៃផលិតបានប៉ុន្មានបាទបាទយើងមកមួយឆ្នាំផលិតបាន10តុនដល់កងមនុស្សបាទហើយសួរទៅពុកលឹងណៃម៉ាក់អ្នកគាត់ថាបុកលើគាត់130ម៉ែអ្នកយើងសួរតែមកបាទយើងសួរវាមកយូរចុះចុះពេលមុនយើងគេសួរយើងយ៉ាងនេះគេសួរគេណៃខ្ញុំយើងសួរណៃវិញថាបុកលើគាត់ថាណៃហងចាក់មែនទេណៃហងចាក់លេងសើចគេថាអីខ្ញុំហងចាក់មែនទេណាបើមិនជួណៃមកផតខ្ញុំថាមិនត្រូវជួយចឹងគេចន់អត់សឹងជឿចាំបើថាតាមីតាមីគេណាតាមីចឹងថាឥឡូវមិនឯងជឿទៅមកចាក់ខ្ញុំណាបងបងឲ្យណាចឹងបានតែលើស្អែកតែឯងយកស្អែកខ្ញុំទៅមកចាក់ឯងដល់លំអីឲ្យស្អែកថាថាគេមកស្អែកគេជូន driver ជូនទៅមកចាក់បាទស្អែកឡើងយើងក៏គេទៅស្អែកឡើងយើងគេមកព្រលឹមឡើងគេមកមកដល់ខ្ញុំដើរខាងក្រៅមិនទុះអត់ឃើញគេមកតើឃើញពីពួកឈើលើកឈ្មោះខ្ញុំជីសិនម៉ាក់ទៅដែរយកអូយអូយគេចូលចាំគេលើកផ្លាស់បាទ driver គេយើងមានបានមើលផ្លាស់ណាគឺតែមកមកឡានគេចេះកាចាំយកយើងឡានមកមានដឹងឡានថ្មីលំនឹងណាមកគឺគេលើកផ្លាស់ឈ្មោះខ្ញុំបានប្រាប់ឈ្មោះយើងគេជូនទៅ driver គេស្អាតកោជូនយើងទីខ្លួនបាទតែមានអីដូចឡងទៅដែរចាប់ដើមទៅដល់ពុកគេអត់ទាន់មកមកចាយគឺនាំមកបាយទៅបាទចិននាំមកបាយទៅដល់ពុកគឺចាប់ដើមនាំយូគឺមកនេះគេមានម្នាក់ជុំដូចនឹកហូបបាយតាក់បរិយដាក់អីយើងហូបគេហៅខ្វាច់ឆ្ងាញ់ហើយយើងហូបមកប្លេបាទហើយកាលហ្នឹងមានអត់អត់ស្ូវមានលុយដែរអញ្ចឹងអាឆ្ងាញ់ហ្នឹងដាក់ខូបទៅអូថ្ងៃហ្នឹងបាទចាក់ស្អែកអីបងអានរៀនចេះចិត្តតិចយើងនិយាយបាយឡាំហ្នឹងគេបាទបងអានបងអាននេះចាប់ដល់មើលចាក់គេញ៉ាំបាយហើយអស់ស្អែកមើលចាក់គេ
còn đa mưu cũng chạy kê đa mưu anh tấn nhưng xua lớn chiếc xua kê hà lớn nhà anh trái từ lúc trái mình chấn kê cầu hẹp dương còn kê họ ăn cái thằng mình tú tầm lại biết bị sai mình chúng ta bị sai mình nên mình chưa mình đất xuống ăn ta tầm lại bị sai nó quá cái chuyện đánh ban chứ nó lấy nhưng trong bọn nó chạy lại chứ ba bạn đây còn vẽ ra tao lấy xem mình đây là dương mà quan ba tu lấy cho nhẹ tình mũi đấy tám buồn ờ tình mũi anh luôn buồn ba cho cái dân tầm lấy biết bây giờ mình chưa anh cứ thôi cái chuyện đánh ban chứ hơn nhẹ mình đây một nhẹ rút mà ồ cái cổ lấy thu tay mà đôi dương tinh có ra mà ra thôi ba ba đôi để sang tụt lại tinh lại tao cũng lấy ra một ba cổ lớn hơn là đại dương rút nhẹ rút nhẹ rút cho anh dương tu chấm nhung hơn bạch mũi nhung cất tha bờ sân bờ dương dương tuốt nên đôi dối chấm nhung cất tha nhung bờ xuôi qua tiền tham ta tụng lên nhà ấy nó còn được kêu bạch đại đầu quốc còn được kêu cái tiền liêu nét cái lũ tư à rạp lũ tư à gì à thay lũ na na nhau thì mình liêu cũng còn được kêu tiền liêu mà thế chúng ta nhung tụng chặt chân chân bây giờ mà cái phụ cứ chọc ông chặt cứ lúc mình làm tụng chặt chân chân là mày rồi chân bây giờ mà cái phụ còn vậy nó bây giờ nó tha lo hay phụ còn được kêu cái chẳng có thằng lâu chè lâu thì mấy con hùng chắc con có nó còn chè con mới lát thì nia dưới thì con nia ba phở mình cắt thì nia đâu mình đâu mày đặt tên có bạn chung lâu chè thôi nhưng cái nhảy là tôi lên ó nia cao là tôi ó ó hay nhưng còn trong hơi bạn cá này này tôi lên ó chứ chân nhưng còn bọn mua cho xem thôi còn bọn sinh tầm quỳ trước ở vô mình túi nhưng tôi vô mình túi không có mong quên xem hồ chắc còn là chết nhiều còn chết nhiều lắm tất cứ xem hết ba là mua nhưng mong cắt lọc này từ giờ một đợt mai lấy luôn ở kia đó tinh pi rồi từ tinh riêng đầu đao là dàn dần bà hay họ ăn nó đâu vậy sâu cạn nhé luôn nhà được xa tại nhận các thiết tha luôn ở nhà tự pan nước được xa tại tự pan đầy chắc các ta luôn ở nhà mình tự pan đầy kia ngay đôi khi dậy đi đôi cùng nhà ta nhé vì tự pan sạc đầy chắc cứ ông nhà cứ vừa tam sạc vừa tới để mình thật phản thấy ở toàn đo tầm nạc ca nên mình nhấn dương bộ viên là cho tròn cái dương hai dụ cho tròn muốn cả muốn ở toàn biến này cả viên lãng bà lãng mới bị đúng là thái đúng bà lãng mới bị lãng ta ở điểm núi lúc trong đẹp cách mình ồ nhạc chẳng ngờ nít chìa ca chạp ra một nhóm mình lọc phê do mình cho nó nhẹ thầy dù mốt ở toàn viên hay viên dù mốt dương viên lúc ta cạp lọc này dù mốt dương viên cái mũi tăng dù mình sẽ mũi tăng nếu như cắt một hàng thì mình lấy nên con công trình bắt cả không ăn được tới bây giờ ngày trong cái sông bạch sông phải to mình mất ở vùng ông nhà luôn chuẩn bị phun đập đi mất đại lục không của mình mau lúc tha lúc ông nhà miền ấy sầm an từ lơ ta đi ai ai phải bàn của mình còn mình ở chân còn chọc xu mà tha ta lúc ông nhà miền ấy sầm an đại lục ông nhà xu tha chuẩn kiệt chân hết ai ai của bạn mình còn mình ở ông nhà ta sầm an như thế mình bò càng khỏi tích ra vì muốn trong mưa vì ổ nó bị gì đó mình ấy thôi quay từ bảy một hôm nay đi mua ngay thì biết cứ cái xua trong trường nhà mình bà cái xua này ai mau thì tên không ai mà chia chun ai của má nè chi ra này của má thì má lại mua cho bà sau rồi chẳng nhớ có họ nấc bay to với cái dương xua quá là mấy đẹp con bà tua thì mất mấy chè xua đi xa thôn đấy nữa nè ở thì sau mà cái bà dương bắt xua cái chẳng cái mai xua lại tên mà không nữa bà chẳng như xua cái muốn hay ai mà lật ban màn bà chẳng cái này dương xua thì múa thì con cứ có biết là ông dương kia thì dương thôn mà bà tại dương xua này mà nó biết ai mà lật ban màn bà nhưng tôi đã nhìn thôi cũng đẹp là ban hạn dần bà xin chân này tôi có nhẹ rồi tôi sẽ đang hứng dân xua có đang đẹp là ban hạn chứ mình mồi thùng mà bà tôi còn cái này dớm gì lại cho thùng chứ là bây giờ nhung xua đấy cứ nhung còn là xua là bây ơi quật người ta chạm vào lòng đôi dương hết còn bao giờ xua dương mình bà thì bố mà dương lên xua bố nhung chạm tháp bên này cái xua nhung nhung bả chết bà nhung con này cái lên xua ăn xua cái lại mà tại vì dương xua cái miệng lòng được thế chứ cái miệng lòng là dương lên xua ăn không được buồn chặt bà dương ăn xua chưa dương buồn chặt bà thôi bà cho anh bộ mình bà tập tiếp bình nhà mau kịp tay chân nó cứ ban mà sinh muối này bà ấy dùng sinh muối bà nên hay ban cắt tơ lọc hay chẳng bật tôi với nó cứ lúc tay cắt tơ lọc tê này dưới tay chuột của pet bà của pet mà chỉ nói ra đây mẹ tay chuột nhưng chờ này chuột của pet mà ngoài riêng là cũng có bật của pet chỉ nói chắc chắc chỉ spoil nhau bà chẳng phải để dưới tới con có cầm mong thì bố các bác pet mấy mẹ từ đó tinh lên đôi hộp cái tiêu đó quy hộp liếm đi chứ có thể các bác vẫn còn là mình tiệt có thể cả chua tia kia, có thể để cốt, có thể cầm mỏng chân như việc có bồ hai cầm mỏng bàn bồ từ mưa cầm đủ mưa được lại nhưng mà nay bồ cầm mỏng ấy chứ ba cái thủ có mưa đấy bà bồ ấy là bồ ấy là bồ trong cầm mỏng gì nha bà bồ từ cả cầm mỏng môn này là bây giờ khi có bồ này cốt bà bồ từ nay nhất từ cả cầm mỏng vì nay bồ cầm mỏng dương cầm mỏng đầu nhất có sao sắp đi rồi sao sắp rồi rồi nữa thấy dương vô à ông nói tới tu tu thay em nữa nó cay vô mà bà ok rồi tu nên bây giờ bông xuống
អូខេអឺនេះគាត់សួរស្រុកលោកកំណត់លោកអង្គាទៀតបងប្អូនគាត់សួរថាលោកអង្គាមានកំណត់ណាណាទៀតនៅនៅភ្នំពេញអូអញ្ចឹងមិនមែនស្វាយទេណាអត់មែនទេបាទបងប្អូនរិមត់បាទគាត់នៅភ្នំពេញទេទៀតបាទសូមផងអញ្ចឹងលោកអង្គាទៀតទៅពេលតាមលោកលោកអង្គាទៅជួបជ័យហ្នឹងគឺអាជីវកម្មនៃលោកសម្ភារៈបែបថ្មីបាទនឹងជួបជ័យលោកអង្គាបន្តពីតាមលោកអង្គាលោកបបអីឧបករណ៍អញ្ចឹងបាទឧបករណ៍ហៅកាត់តាមសិនបាទសិនសិនទេគឺបែបថ្មីសិនបែបថ្មីខ្ញុំអត់ចេះពួលនេះគឺសូមបែបទៅណានឹងសិនបែបថ្មីនឹងតិចមិនទេដោយសារខ្ញុំតែចូលថ្មីហ្នឹងអឺទៅពេលតាមលោកអង្គាបកការអាជីវកម្មឬក៏ក្រុមរួចផ្សេងទៀតការបែបថ្មីក៏ខ្ញុំលក់ក្នុងពេលថ្មីខ្ញុំដឹកជូនចាប់ដល់លក់បានខ្លាំងដោយសារខ្ញុំបកែខ្ញុំចូលចិត្តនិយាយហើយគេស្រឡាញ់ខ្ញុំផងតែយើងចូលចិត្តយើងមើលយើងចូលចិត្តលីងសាច់ជើងសាច់ជើងអាចនឹងចូលចិត្តទៅអញ្ចឹងយើងចូលទៅលក់ដល់ផងខ្ញុំចូលចិត្តខ្ញុំហ្នឹងយើងនិយាយប្រោកប្រាជ្ញគ្នាចូលទៅក្នុងនោះខ្ញុំប្រោកប្រាជ្ញប្រោកប្រាជ្ញអញ្ចឹងក្រោយពេលដែលខ្ញុំចាប់ដល់លក់ក្នុងពេលថ្មីខ្ញុំដឹកជូនមកច្រើនហើយបន្តមកទៀតខ្ញុំចាប់ដល់បើជាក្រុមហ៊ុនដឹកជូនអូដឹកជូននៅចិនដោយសារយើងមានទំនិញយើងដឹកមកច្រើនអញ្ចឹងយើងមកជាទូវិញយើងទិញទូមកទូមកទូមកហើយយើងឲ្យបងប្អូនតទីទៅដាក់ដំណេញមួយយើងដែរអូបាទដាក់ដំណេញមួយយើងដែលយើងអាចងកសម្ពីទៅមានការបបាក់ទៀតនៅពេលដែលយើងរៀបចំដឹកជញ្ជូនមកពីធម្មតាពីផ្ទះមួយទៅផ្ទះមួយបើពីផ្ទះចិនក្នុងកាពីណាមបាទអញ្ចឹងបាត់ដល់ស្រុកខ្មែរមានការបបាក់ទៀតអាចបញ្ជាក់បានថាការដឹកពីចិនមកហ្នឹងមានការបបាក់ឯមួយដងផងតាមតាមពិតស្អីក៏មិនស្រួលដែរស្អីក៏មិនស្រួលដែរដើម្បីយើងធ្វើព័ត៌មានដើម្បីធ្វើដោយមិនអាយមិនអាយមិនអត់សង្ឃឹមអញចិត្តថាបបាក់បាក់ស្អីឡើងដាក់ដាក់ក៏មិនក៏មិនអត់ណាតែប៉ុន្តែស្ដារតាមនេះកំណត់គេថាគេគេគេតែសង្ឃឹមក៏បបាក់ដាក់ឲ្យយើងអស់មកទៅទឹកទៅទេក្រាស់ខ្នងតែឡាគេដាក់ដាក់គេឡើងទៅទៅយកបបាក់ហ្នឹងតែបើថាឡើងបបាក់ទេបើលោកអញ្ញាអស់ផ្ទូបងអាហ្នឹងហៅបបាក់លោកយ៉ាហ្នឹងហើយហើយសួរថ្មីទេអញ្ចឹងសុំទោសបងប្អូនយើងផ្លិចអនលីបន្ទាប់ពីលោកសម្រាប់ពេទ្យថ្មីនឹងហើយអញ្ចឹងដឹកជញ្ជូនបាទទៅបន្ទាប់ដឹកជញ្ជូនមកទៀតយើងចាប់ដល់មីក្រូដឹកជញ្ជូនអញ្ចឹងក៏មីក្រូដឹកជញ្ជូនចាប់ដល់ដឹកជញ្ជូនពីកងជើងហ្មងយើងមានអូហ្វីសនៅកងជើងយើងដឹកមកវិញហើយបានបើបងអញ្ចឹងនៅបានកងជើងមកនៅទៅផ្លៃអញ្ចឹងកងជើងមានចិត្តមួយយកខំស្រីទៅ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 លំញ៉ានិយាយដល់តិចពេលដែលចុកចែកម្ដងម្ដងម្ដងលេងគូខោឡើងសិតដល់ដីហើយដើរថាអើឈូសទៀតគេប្រាប់ខ្ញុំមកថាលោកអញ្ញាឯងពាក់ខោគូខោសិតដីលោកអើខោអើខោកបួយលោកអញ្ញាស្លេកស្លេកពណ៌ហើយអើគូមើលទៅអើលុចមិនដូចគូជូសមិនហើយខ្ញុំថានឹងសិតយូរយើងថាខ្ញុំមកដល់លោកវិញខ្ញុំថាគាត់នៅគាត់បានគាត់បានតិចតែថាមើលទៅសំយកអញ្ញាអ្នកមានលុយខ្ញុំថាអន់សំទេបាទដល់សាតែយើងមើលទៅបន្តិចទៅនៅបានរូមបន្តិចទៀតអូសំណួរទៅមើលខមមិនងាប់ខាងកូន3គេស៊ូមកលោកអញ្ញាថាហេតុបាទបាទហេតុអ្វីបាទហេតុបាទបាទបាទខាងទូទាត់បាទ CPI មកយើងខាងផ្នែករបស់អង្គអាដាមខាងខាងលោកបានខមមិនមកស៊ូថាហេតុអ្វីហេតុអ្វីជាកម្លាំងចិត្តធ្វើឲ្យលោកអញ្ញាហ៊ានទៅទិញរបស់ចិនហេតុអ្វីបានរឹងយកប្រទេសចិនបាទអរគុណដល់បងបានខមមិនមិញហ្នឹងបាទទី1ជាកម្លាំងចិត្តក្នុងការជំរុញដូចខ្ញុំបានប្រាប់ថាចាប់ដល់អាជីវកម្មគឺទ្រាំលើមិនទ្រាំប្របាទទី2កូនខ្ញុំក៏ជាកម្លាំងជំរុញមួយដែលខ្ញុំបដិញ្ញាមកកូនខ្ញុំផងដែរជាមានបានហើយទី3ពូលហេតុដែលខ្ញុំជ្រើសរើសយកប្រទេសចិនដោយសារទី1ចំណេញយកប្រទេសចិនគឺទីចិនទីតាធំទីតាធំបាទទីតាធំទៀតអាចបញ្ញាមួយចំណាយខ្លួនខ្លាយជុំបាទទី2បើយើងប្រៀបធៀបទៅអាមេរិកនិងចិនទីតាធំដូចគ្នាប៉ុន្តែអាមេរិកពិបាកទៅណាស់បាទបាទបាននៅចិត្តយើងអាចចេញចូលស្រួលតែបានកាត់បានរួយតែ1500ទេមកតាបាទយើងនិយាយអស់សុំទោសនៅសុំទោសលោកកញ្ញាព្រោះផងដែរនោះគឺថ្ងៃក្រោយយើងនឹងជួបគ្នាទៀតយើងសុំសួរបាត់បន្ថែមទៀតដោយសារខ្ញុំដល់មកប្រជុំហើយឥឡូវខ្ញុំប្រជុំម៉ោង3ហើយណាមួយក៏លោកកញ្ញាព្រោះខើខាងភ្ញៀវខាងជប៉ុនមកដែរឥឡូវបងប្អូនសុំសរសៃប្រសិនលោកចាំជួបពេទ្យជួបគ្នានៅឱកាសក្រោយទៀតសូមសុំខន្តីពេលដល់លោកកញ្ញាផងដែរណានឹងដោយសារឱកាសពេលវេលាខ្លីមែនតែ2ម៉ោងដល់បាន2ម៉ោងដេមកមកមក2ជីងបាទខ្ញុំច្រឡំ2ម៉ោងម៉ោង2ឥឡូវម៉ោង2កន្លះបាទ2ម៉ោង2ខ្ញុំបាត់ដល់លើ23នាទីបងប្អូនយើងណានឹងអរគុណចាឥឡូវដល់មកជួយបងប្អូនទូរទស្សន៍ជាតិពួកស្ដាប់បិទ30ជុំខ្ញុំនឹងចូលតាមណាបងប្អូនយើងឥឡូវសុំប៉ុណ្ណឹងសុំបញ្ញាបញ្ញាតិចបងប្អូនសូមអរគុណទូរទស្សន៍ដល់បងប្អូនទូរទស្សន៍ជាតិដែលខ្ញុំនឹងគាំទ្ររាល់ការដានការផ្សាយរបស់ក្រុមការងារ ICTV ឬក៏ PCNCV ឬក៏ខាងសំណាងហើយសូមអរគុណទូរទស្សន៍ដល់លោកអញ្ញាភិរុងចិត្តដល់ផ្ទាល់តែម្ដងដែលស្ថាប
គឺខ្ញុំគឺបញ្ញាបញ្ញាមែនតើមិនទាន់ចប់សេចក្តីទេគឺសម្រាប់បាត់ពឹបដល់ពេលដល់ម៉ោងលោកយ៉ាងសូមពេលនោះណានឹងគឺថ្ងៃក្រោយនឹងជួបលោកយ៉ាងផ្ទាល់ផ្សារទៀតនៅសាលាសូមអរគុណរាល់ការឆ្លើយតបលោកប៉ាខាត្រង់ណាំសំរុំឬកុំចាំអក្រៅត្រង់ណាបាទសូមខណ្ឌតែពេលទៅរកអ្នកសាព័ត៌មាន ICTV ប្រចាំខេត្តស្រីផងដែលឥឡូវតែដល់ពេលយប់មួយទៀតណានឹងសូមអរគុណនិងសូមជម្រាបលាបាទបាត់ដែរបាទបាត់ដែរបាទបាត់ដែរជួយបាត់អរគុណអរគុណមែនទេបាទ